អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានូវប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោកបងដេវីតបុះមិនទាន់បានប៉ុន្មានថ្ងៃផងស្រាប់តែតេបបុរឹកបង្ហស្សាមួយបង្កអត្តន័យដល់ជ្រាលជ្រៅថាចាថាតាគាត់បានបង្ហស្សាបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ថ្មីៗនេះប៉តជាមានភាពភញាក់ផ្អើលយ៉ាងខ្លាំងពេញបណ្ដាញសង្គមកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2020តើបកន្លងទៅប្រហែលថ្ងៃនេះអ្នកប្រើប្រាស់ក្នុងបណ្ដាញសង្គម Facebook ជាច្រើនមានការភញាក់ផ្អើលជាខ្លាំងក្រោយឃើញដារាជំន ्रिय ដាល់លបីគឺលោកងួនច័ន្ទដេវីនបានសម្ rais ចិត្តកោសបួសធ្វើជាព្រះសង្ឃនៅវត្តឬអាងកង្កែបក្នុងស្រុកបានណនខេត្តបាត់ដំបង ក on on another... ្នុងនោះលោកបងដេវីតក៏បានចេញមុខបញ្ជាក់ពីមូលហេតុនៅពាក្យប៉ុន្មានឆ្នាំថាដោយសារតែមួយរយៈពេលនេះខ្ញុំត្រូវការភាពស្ងប់ស្ងាត់ចង់រំងាប់អារម្មណ៍ខ្លួនឯងនិងចង់យល់ដឹងពីវិស័យពុទ្ធសាសនាខ្ញុំសម្រេចថានឹងបោះក្នុងរយៈពេលនេះតទៅដោយមិនតวนកំណត់ពេលវេលាណាមួយដែលត្រូវត្រឡប់ទៅវិញទេលុះដល់ព្រឹកថ្ងៃទី23ខែកក្កដាឆ្នាំ2020ក៏លេចវត្តមាន ក្រុងឈុតស្បង់ជៃវូរបស់សាម៉ូនេជីឌីវិនរំពេចនោះមានការចូលរួមត្រីកោ២សំណាក់អ្នកគ្រប់គ្រងចិះច្រើនខណៈអ្នកខ្លះបានលើកឡើងថាខ្ញុំគិតថាការបូស្សរបស់ដេវីតគឺជារឿងប្របិយបំផត់សម្រាប់គ្រូសាគាត់ព្រោះគាត់បានបំពេញតួនាទីជាកូនកតញ្ញូជូនឪពុកម្តាយគាត់ទៅបីមួយឆ្នាំឬ២ឆ្នាំក្ដីហើយក៏មិនប្រកាសថាមនុស្សគ្រប់គ្នាហ៊ានលះបង់ការសបាយមកបូស្សបានដែរ ហើយអ្នកដែលមិនពេញចិត្តគឺអាចអស់រំលងចូលទៅតែខ្ញុំពេញចិត្តប្រុសខ្ញុំមិនអាចធ្វើដូចលោកដេវីតបានចំណាយឯកញ្ញានៃ Facebook របស់ទេបុព្រឹកវិញក៏បានបង្ហោះសារផងដែរថាខ្ញុំគោរពព្រះពុទ្ធសាសនាចុះអ្នកវិញការលើកឡើងឲ្យអ្នកតន្ត្រីដូចជាការលើកឡើងឲ្យខ្លួនឯងការឲ្យសុកអ្នកតន្ត្រីដូចឲ្យសុកលើខ្លួនឯងសាទដល់ដល់នៅសេចក្តីតុង សូមឲ្យស័តបាត់សេចក្តីតុងចានេះគឺជាការលើកឡើងរបស់ទេបបុប្រងក្រឡពេលដែលលោកជីដេវីតបានធ្វើការសាងភ្នូយើងឃើញថាកញ្ញាទេបបុប្រងនៅតែគ្រប់ត្រួតជនិតចំពោះការស្រាវជ្រាវចាត់របស់លោកជីឌីវិនពិតជាគូស្នេហ៍ល្អខ្លាំងមែនទេចាហើយតេកតុងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបាន program ថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា